ឯកអគ្គរដ្ឋទូតចិនប្រចាំនៅកម្ពុជាលោកវ៉ាងវិនធានចាត់ទុកប្រទេសកម្ពុជាថាជាមិត្តដៃថែបស្មោះត្រង់ដែលមានទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការល្អក្នុងការជួយគ្នាទៅវិញទៅមកដែលគួរឲ្យទុកចិត្តបានកាលពីម្សិលមិញខុទ្ទកាល័យនាយករដ្ឋមន្ត្រីកម្ពុជាបានចេញសេចក្តីថ្លែងការណ៍មួយក្នុងជំនួបជាមួយនឹងនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតឯកអគ្គរដ្ឋទូតចិនប្រចាំនៅកម្ពុជាលោកវ៉ាងវិនធានបានលើកឡើងថាកម្ពុជាគឺជាប្រទេសអាទិភាពនិងមិត្តដៃថែបរបស់ប្រទេសចិនដែលអាចទុកចិត្តបានប្រភពដដែលលើកឡើងថាឯកអគ្គរដ្ឋទូតចិនរូបនេះបញ្ជាក់ប្រាប់លោកហ៊ុនម៉ាណែតថាចិននៅតែបន្តគាំទ្ររដ្ឋាភិបាលកម្ពុជាតទៅទៀតដើម្បីរួមចំណែកអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជារីកចម្រើនជាងពេលបច្ចុប្បន្ននេះបន្ទាប់ពីសមិទ្ធផលធំៗរវាងកម្ពុជានិងចិនលេចចេញជារូបរាងជាបន្តបន្ទាប់កន្លងមកដូចជាពហុកីឡាឋានជាតិមរតកដីជូផ្លូវល្បឿនលឿនភ្នំពេញព្រះសីហនុនៅអាកាសយានដ្ឋានអន្តរជាតិខេត្តសៀមរាបជាដើមខុទ្ទកាល័យនាយករដ្ឋមន្ត្រីបញ្ជាក់ថាលោកវ៉ាងវិនធានបានបង្ហាញនូវការពេញចិត្តពេញថ្លើមចំពោះរដ្ឋាភិបាលកម្ពុជាយ៉ាងខ្លាំងដែលបានចូលរួមចំណែកពង្រឹងនិងពង្រឹងនៅទំនាក់ទំនងរួមទាំងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរក្នុងបេសកកម្មរបស់លោកក្នុងនាមជាឯកអគ្គរដ្ឋទូតចិនប្រចាំនៅកម្ពុជាកន្លងមកការអះអាងរបស់ឯកអគ្គរដ្ឋទូតសាធារណរដ្ឋចិននៅពេលនេះធ្វើឡើងស្របពេលដែលមានការផ្សព្វផ្សាយពីទស្សនកិច្ចរបស់រដ្ឋមន្ត្រីការទូតអាមេរិកលោក Lloyd Austin ដែលគ្រងធ្វើដំណើរទៅកាន់ប្រទេសកម្ពុជានៅដើមខែមិថុនាខាងមុខនេះអនុប្រធានវេទិកាពលរដ្ឋលោកម៉ែណាតបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាការប្រកាសនៅទំនាក់ទំនងរវាងកម្ពុជានិងចិនក្នុងកម្រិតណានោះមិនមែនជាបញ្ហានោះទេឲ្យតែទំនាក់ទំនងនោះស្របតាមច្បាប់អន្តរជាតិនិងមិនបង្កអសន្តិសុខក្នុងតំបន់ឬមិនបំរើផលប្រយោជន៍ឲ្យចិនដោយការសម្ងាត់ណាមួយលោកម៉ែណាតលើកឡើងថាប៉ុន្តែទំនាក់ទំនងរវាងកម្ពុជានិងចិនសប្តាហ៍នេះបានបង្កប់នូវការសង្ស័យជាច្រើនសម្រាប់ពិភពលោកជាពិសេសសម្រាប់ប្រទេសក្នុងតំបន់ដូច្នេះទោះកម្ពុជាមិនប្រកាសពីទំនាក់ទំនងនេះក៏តែធ្វើឲ្យពិភពលោកព្រួយបារម្ភដែរអនុប្រធានវេទិកាពលរដ្ឋរូបនេះបញ្ជាក់ថាចំពោះដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការទូតជាតិអាមេរិកដែលគ្រងនឹងធ្វើដំណើរទៅកាន់ប្រទេសកម្ពុជានៅពេលខាងមុខនេះក៏បង្ហាញពីការយកចិត្តទុកដាក់របស់អាមេរិកជុំវិញបញ្ហាសន្តិសុខនៅក្នុងតំបន់ដែរជាពិសេសការព្រួយបារម្ភបំផុតរបស់ពិភពលោកគឺតំបន់ជើងទឹករៀមរបស់កម្ពុជាតែម្ដងចាប់តាំងពីឆ្នាំ2020មកកម្ពុជាបានចុះហត្ថលេខាទៅលើកិច្ចព្រមព្រៀងនយោបាយជោគវាសនារួមគ្នាជាមួយនឹងចិននិងបានប្រកាសយកចិនជាមិត្តដៃថែបកម្ពុជាក៏បានចុះកិច្ចព្រមព្រៀងនានាជាមួយនឹងចិនជាបន្តបន្ទាប់ដូចជាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរហូតឈានទៅដល់ការចុះកិច្ចព្រមព្រៀងលើអនុស្សរណៈនៃការយោគយល់ស្តីពីកិច្ចសហប្រតិបត្តិការរវាងកងទ័ពជើងគោកនិងកងយុទ្ធពលខេមរៈភូមិន្ទនិងកងទ័ពជើងគោកចិនថែមទៀតអ្នកស្រាវជ្រាវនៃវិទ្យាស្ថានខ្មែរសម្រាប់សហប្រតិបត្តិការនិងសន្តិភាពលោកវ៉ាន់បណាបានលើកឡើងការពិភាក្សាកន្លងទៅថាការមិនរក្សាអព្យាក្រឹតរបស់កម្ពុជាអាចនឹងដើរជាន់អតីតកាលដ៏ជូរចត់របស់ខ្លួនដែលជាការបង្កនូវវិនាសកម្មលើទឹកដីរបស់ខ្លួនតែម្ដងជុំវិញទំនាក់ទំនងកម្ពុជាចិនសប្តាហ៍ថ្ងៃនេះត្រូវគេមើលឃើញថាកម្ពុជាមិនត្រឹមតែពឹងពាក់ចិនទៅលើការខ្ចីបុលនិងពឹងចិនឲ្យជួយអភិវឌ្ឍជំនួសរដ្ឋាភិបាលរបស់ខ្លួនប៉ុណ្ណោះទេតែថែមទាំងពឹងចិនឲ្យជួយរក្សាអំណាចគ្រួសារឲ្យលោកហ៊ុនសែនថែមទៀតដូច្នេះកម្ពុជាអាចប្រឈមនឹងវិបត្តិធ្ងន់ធ្ងរទៅថ្ងៃខាងមុខ។